ក្រុមតាលីបង់មិនត្រូវបានសហភាពអឺរ៉ុបទទួលស្គាល់ហើយក៏មិនត្រូវបានចរចានយោបាយជាមួយឡើយ តាលីបង់មិនត្រូវបានទទួលស្គាល់ហើយក៏មិនត្រូវបានចរចានយោបាយជាមួយដោយសហភាពអឺរ៉ុបឡើយនេះគឺជាការលើកឡើងរបស់លោកស្រីអ៊ូសឡាវ៉ុនដឺឡាយែនប្រធានគណៈកម្មការសហភាពអឺរ៉ុបយោងតាមការចេញផ្សាយដោយសារព័ត៌មានអល់ចាហ្សារ៉ានៅថ្ងៃសៅរ៍ទី26ខែសីហាឆ្នាំ2006ដោយសារព័ត៌មានកម្ពុជាសន្តិភាពទទួលបាននៅថ្ងៃទី22ខែសីហាឆ្នាំ2006នេះប្រធានប្រតិបត្តិសហភាពអឺរ៉ុបរូបនេះបានលើកឡើងបែបនេះបន្ទាប់ពីទៅទស្សនក
ូវបានជំនះចេញពីទីក្រុងកាបុលនេះឱកាសនោះដែរលោកស្រី Von der Leyen លោកស្រីនឹងស្នើសុំបង្កើនចំនួនទឹកប្រាក់រហូតដល់ទៅ57លានអឺរ៉ូឬស្មើនឹង6លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ជំនួយមនុស្សធម៌ដល់អាហ្គានីស្ថាននៅឆ្នាំនេះដែលគណៈកម្មការបានបំរងទុកនឹងខ្ញុំវឡាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័សសុខភាពឧត្តមភាពធីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភើបឈូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក